អាញាធរខេត្តប៉ៃលិនប្រទះឃើញសត្វឆ្លុះមួយក្បាលបានស្លាប់នៅចំណុចផ្លូវឡើងទៅទឹកធ្លាក់ភ្នំខៀវកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2023ក្រុមការងាររដ្ឋបាលខេត្តប៉ៃលិនបានប្រទះឃើញសត្វឆ្លុះមួយក្បាលបានស្លាប់នៅចំណុចផ្លូវឡើងទៅទឹកធ្លាក់ភ្នំខៀវស្ថិតក្នុងភូមិខ្លុងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនចំពោះករណីនេះមន្ត្រីសាឡាខេត្តប៉ៃលិនបានឲ្យដឹងថាពួកគាត់បានប្រទះឃើញសត្វឆ្លុះមួយក្បាលដែលសង្ស័យថាត្រូវបានវងសត្វឆ្កែចចកព្រៃដេញខំរួចរត់មកដេកស្លាប់នៅអូទី2ផ្លូវឡើងទៅកាន់រមណីយដ្ឋានទឹកធ្លាក់7ជាន់ភ្នំខៀវអូតាវ៉ៅខេត្តប៉ៃលិនសូមជម្រាបថាយោងតាមការចុះផ្សាយដោយក្រសួងបរិស្ថានក្នុងឆ្នាំ2021បានបញ្ជាក់ថាសត្វឆ្លុះគឺជាសត្វដែលស្ថិតក្នុងក្រុមប្រភេទសត្វមានដោយបង្គួរនៅលើពិភពលោកសត្វមួយប្រភេទនេះត្រូវបានចុះក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទអាស្រ័យលើកិច្ចអភិរក្សនៅតាមតំបន់ជាក់លាក់ដែលវារស់នៅហើយវាមាននៅប្រទេសឥណ្ឌារហូតដល់ប្រទេសចិនភាគខាងត្បូងតំបន់អាស៊ីអាគ្នេយ៍រួមនឹងកម្ពុជាព្រមទាំងកោះស៊ូម៉ាត្រាកោះចាវ៉ានិងកោះបាលី។